្នុងគំនិតរបស់អេឡុនម៉ាស់នៅក្នុងការអភិវឌ្ឍមុខជំនួញរបស់គាត់អេឡុនម៉ាស់ទោះបីជាធ្វើអ្វីក៏ដោយចុះក៏ខ្លាចតែជាចំណាប់អារម្មណ៍របស់មនុស្សទូទាំងពិភពលោកគាត់គឺជាកំពូលមនុស្សដែលមានគំនិតច្នៃប្រឌិតដ៏អស្ចារ្យផ្នែកខាងបច្ចេកវិទ្យាមនុស្សទូទាំងពិភពលោកបានលើកតម្កើងអេឡុនម៉ាស់ឲ្យខ្លាចតែជាអ្នកផ្លាស់ប្ដូរពិភពលោកនាពេលអនាគតអេឡុនម៉ាស់គឺជាអ្នកនៅពីក្រោយនៃភាពជោគជ័យនិងជាម្ចាស់នៃក្រុមហ៊ុនបុត្រសម្ព័ន្ធធំៗមួយចំនួនដូចជា PayPal គឺជាក្រុមហ៊ុនឈ្មោះកណ្ដាលនៅក្នុងការបង់និងទទួលលុយនៅតាមប្រព័ន្ធអ៊ីនធឺណិតក្រុមហ៊ុន SpaceX ដែលបង្ហោះកាំជ្រួចឡើងទៅកាន់ទីអវកាសនិងក្រុមហ៊ុន Tesla ជាក្រុមហ៊ុនផលិតរថយន្តអគ្គិសនីដ៏ធំមួយនៅអាមេរិកដែលកំពុងតែទទួលបានការគ្រប់គ្រងជាច្រើននៅអាមេរិកក៏ដូចជាទីផ្សារនៅក្នុងប្រទេសចិនហើយគាត់អាចនឹងកែប្រែប្រវត្តិសាស្ត្រនៃការផលិតរថយន្តពិភពលោកបានមិនប្រមាណឆ្នាំខាងមុខទៀតនោះទេដោយបុគ្គលិកលក្ខណៈដ៏លេចធ្លោរបស់គាត់គាត់បង្កើតជាកម្លាំងជំរុញផ្លូវចិត្តទៅដល់អ្នកដឹកនាំភាពយន្តរឿង Iron Man យកទៅបង្កើតបុគ្គលិកលក្ខណៈរបស់ Tony Stark ទូឯងល្បីឈ្មោះនៅក្នុងភាពយន្តមិនគួរជឿថា Elon Musk អាចក្លាយទៅជាមហាសេដ្ឋីដែលមានវ័យត្រឹមតែ28ឆ្នាំប៉ុណ្ណោះដោយគាត់មានទ្រព្យសម្បត្តិទាំងអស់ 14.5 លានដុល្លារសហរដ្ឋអាមេរិក Elon Musk មានកំណើតកើតជានៅអាហ្វ្រិកខាងត្បូងនៅក្នុងឆ្នាំ1971គាត់គឺជាកូនកាត់កាណាដាអាមេរិកនិងអាហ្វ្រិកខាងត្បូងដោយសារតែឪពុករបស់គាត់ជាវិស្វករតើវាគឺជាកម្លាំងចលករដ៏សំខាន់នៅក្នុងការរុញច្រានចិត្តរបស់គាត់ឲ្យចង់ចាប់យកអាជីពរឿងបច្ចេកវិទ្យានេះដែរក្រៅតែពីនេះគាត់ក៏ចូលចិត្តអានសៀវភៅតាំងតពីតូចក្រូចឆ្មាបូករួមនឹងការឆ្លក់វងវែងទៅនឹងរឿងអវកាសផងដែរនោះហើយគាត់ចូលចិត្តអានសៀវភៅផ្នែកអវកាសនេះជាខ្លាំងភាពអស្ចារ្យក៏បានចាប់ផ្ដើមបង្ហាញនៅពេលដែលគាត់មានវ័យ2ទៅ10ឆ្នាំដែលគាត់បានសរសេរនៅកូដវីដេអូហ្គេមដែលមានឈ្មោះថា Blaster ហើយបានលក់ឲ្យទៅទស្សនាវដ្ដីកុំព្យូទ័រហ្គេមនៅក្នុងតម្លៃ500ដុល្លារសហរដ្ឋអាមេរិកជីវិតកុមារភាពរបស់គាត់មិនសូវជាស្រស់បំព្រងនោះឡើយតែបណ្ដីគាត់នៅជាមួយឪពុកដែលមានអារម្មណ៍ឆេវឆាវនិងចូលចិត្តប្រើអំពើហិង្សារីឯនៅសាលាវិញគាត់ក៏ត្រូវបានគេធ្វើបាបជាញឹកញាប់ដល់ថ្នាក់ត្រូវចូលពេទ្យគាត់បានបង្ហើបឲ្យដឹងថាប្រសិនបើអ្នកក្រោកឡើងនៅពេលព្រឹកព្រលឹមហើយគិតថាអនាគតរបស់អ្នកកំពុងតែដំណើរការទៅដោយរលូនថ្ងៃនោះជាថ្ងៃល្អមែនទែនប៉ុន្តែបើមិនរលូនទេថ្ងៃនោះក៏មិនមែនជាថ្ងៃល្អឡើយបន្ទាប់ពីបានបញ្ចប់បរិញ្ញាបត្រពីមហាវិទ្យាល័យឯកទេសសេដ្ឋកិច្ចនិងរូបវិទ្យាពីសាកលវិទ្យាល័យ Pennsylvania Elon Musk បានបន្តរៀនរូបវិទ្យាអនុវត្តនៅសាកលវិទ្យាល័យ Stanford California ហើយគាត់ក៏បានសម្រេចចិត្តឈប់រៀនវិញបន្ទាប់ពីបានចូលរៀនត្រឹមតែ2ថ្ងៃប៉ុណ្ណោះតែពេលនោះអាជីវកម្មអ៊ីនធឺណិតកំពុងតែរកចំណូល Elon Musk ក៏បានក្រុមហ៊ុនដែលមានឈ្មោះថា Zip2's Corporation គឺជា website ស្រដៀងទៅនឹង Google Maps បូកផ្សំទៅនឹង Yelp គឺជាកន្លែងស្វែងរកទិន្នន័យ online បែបថ្មី New York Times និងកាសែត Chicago Tribune មុននឹងត្រូវបានក្រុមហ៊ុន Camper Computer ទិញនៅក្នុងតម្លៃ307លានដុល្លារ Elon Musk មានភាគហ៊ុន22លានដែលធ្វើឲ្យគាត់ក្លាយទៅជាមហាសេដ្ឋីត្រឹមវ័យ28ឆ្នាំគេត្រូវរងចាំរហូតដល់ឆ្នាំ1999 Elon Musk ក៏បានបើកក្រុមហ៊ុនថ្មីមួយទៀតដែលមានឈ្មោះថា X.com ដែលជាធនាគារអនឡាញដែលគាត់បានបង្កើតនៅទំនុកចិត្តដោយប្រើប្រាស់ប្រព័ន្ធសុវត្ថិភាពនៅក្នុងការផ្ទេរទៅតាមរយៈអ៊ីមែលរបស់អ្នកទទួលក្រោយមកនៅក្នុងទសវត្សរ៍ឆ្នាំ2000គាត់ក៏បានទិញក្រុមហ៊ុន Confinity ដែលចាប់ផ្ដើមស្វែងរកវិធីផ្ទេរប្រាក់តាមអ៊ីនធឺណិតឬដែលយើងស្គាល់ថា PayPal ធ្វើឲ្យគាត់បោះបង់ចោលធនាគារបែបដើមនិងបានប្ដូរឈ្មោះពី X.com ទៅជា PayPalដែលផ្ដោតទៅលើការបង់និងផ្ទេរលុយពលគឺទូទាត់សាច់ប្រាក់ទូទាំងពិភពលោកហើយនៅក្នុងឆ្នាំ2002 eBay បានទិញ PayPal នៅក្នុងតម្លៃ 1.5 លានដុល្លារដែលគាត់រកចំណូលបាន165លានដុល្លារពីភាគលាភនៃភាគហ៊ុនរបស់ eBay បន្ទាប់ពីនោះ
tớp cót nghiệm mọc lẽ bóng bề về lý thuở ca tạ tạm cái đây sở máy nâng tiếp bằng cái bộ vật xa phí phục lốt để cả bằng cái cơm hồn SpaceX. Đại bí xa bánh gai ra Space Exploration Technology. Nơi khả năng chân em bí bọn bí, đại cầm nất đã lịch lộ rồi bỏ gót. Cầm rộng bằng chung mà nụ ai tôi đã nợ phục bằng kia, đâm bây bằng cái anh ná chạm mà nụ nợ phục ní, nợ khả năng lý dạp bên mùi tu sơ vót từ bí tu sơ vót kháng mộc. Còn mình cái đấy sẽ mấy tháng, thằng ngày nào mới có đằng ngạch bác ảnh chí và cam tế sẽ cho tới căn phục xem xình. Cái mốc, Elon Musk có bán bóng cách cơm hôn Tesla Motor, phát đợt dân đòi bà thăm một bộ là kỳ xin này. Nâng bàn phát đợt dân sẽ đàn là kỳ xin này thuyền bốn để ảnh bác bán được dạy châm ngay chứng ngay đôi mặt chạy bình. Trong nay ai vị thí đâm lăng đợt dân, phía chán cứ bà rửa bồn, đòi gọt rùm băng tục thá. ถ้ามาควบกิจสนีนั่งคลายตัวจิตธรรมปนดสำคัญในประปอนแกมในกุ้มในทางอนาคตหากกอดไทม์เตียงพอดอยบอลเตียท้ารถยนต์ทางอนาคตประสันบ่าวประปอนคอมพิวเตอร์นั่งรถดังแต่เมนสวัสดิ์พิมหากกำหนดนี้ก็กลมปงแต่สัตว์ในขนมดีเวลลอปเมนต์แกอภิวัตได้หากเอลอนมัสก็เป็นกลมร้องพลัดรถยนต์ได้โดยธรรมปนบนเรือประติดแต่ทางไกลสกิลตรกะแอพิวัตธรรมโพสอาร์ดบอร์กอดคลีนส์เอเนจีมันชบตรำนังนูไลปรากฏก็กลมปงแต่เตรียมกลวนโจลในขนมกลมรงสตาร์ซีรีดำใบบังการกรองธรรมโพประหยัดดอททอมพอดในอาร์มริงดาวิกรุปเตะไอปราธรรมโพลกิสเน่ปีเป็นลือประหยัดได้ปมจำบักเตอร์อาศัยเดือดธรรมโพลเซนูไลในเมืองกลมรงตุ่มเดือดมือเตียนนู้คือไฮเปอร์ลูปการบังการประปอนเด็กจูนระเบิดเลื้อน962กิโลเมตรน้องมือเมาโดยประดามปีซานฟรานซิสโกนังโลสแอนเจลิสโดยปีมุนทั่วดำนาประมาณเนื้อสอดตรัมแต่35นาทีตู้ทั่วดำนาในมุนิมุ้ยก็นังเจนดำนาเรียงรอ30นาทีโดยประโกกาเนกาทีฟแอร์เพรสเชอร์คือจีกลมร้องได้ประธรรมปูสแอนโดยจีธรรมปูได้ดาดชอตนังปุ่นลื้อประดับเต็มปัจจุบันTesla ก็กลมป้องแต่ผลิตรถยนต์ได้ได้ทำโปรกิสันีโมเดลบีตำไลประหัยเจ็บใบเมินปรำปอนดอลลาร์ตีพซาในอเมริกได้ Tesla เมนตำหงตีพซาตำไลประหัยเจ็บใบเมินเลียนดอลลาร์ไฮกรมฮอนมินิก็กลมป้องแต่บังการรงจะผลิตอกยขนาดทอมพอดเมนชโมธาจิกาแฟคทอรี่บนตับปีบานอันประวัติระบอสเอลอนมัสรุดมาร์กខ្ញុំស្ទើរតែមិនជឿតតែសោះមនុស្សដូចគាត់អាចមាននៅលើលោកនេះដោយគំនិតដ៏ចាដែលកម្រនឹងមានណាគិតដូចតែវាបានបង្កើតឡើងនៅក្នុងខ្លួនរបស់ Elon Musk បាត់ហើយយើងសាកទៅមើលទស្សនៈរបស់គាត់វិញម្ដងតើអ្វីដែលជាទស្សនៈរបស់ Elon Musk នៅក្នុងជីវិតប្រចាំថ្ងៃក៏ដូចជាទស្សនៈតាក់ទងទៅនឹងវិស័យជំនួញរបស់គាត់សំឡឹងមើលឲ្យឆ្ងាយហួសពីក្តីស្រមៃរបស់ខ្លួនក្រៃតពីការធ្វើក្តីស្រមៃរបស់ខ្លួនคล้ายទៅជាការពិតហើយ Elon Musk ច្រើនតែសម្លឹងមើលឆ្ងាយនិងបង្កើតរបស់ដែលអ្នកផ្សេងគិតបានថាมันអាចទៅរួចដោយប្រើបច្ចេកវិទ្យាលើពីនេះទៀតសោតគាត់នៅមានទស្សនៈវិស័យដ៏សែនវែងឆ្ងាយមើលពិភពលោកហើយអ្វីដែលសំខាន់នោះគឺការគិតចែករំលែកទៅដល់របស់មនុស្សពិភពលោកដោយគំនិតទាំងអស់នេះទៅឲ្យឈ្មោះ Elon Musk ល្បីល្បាញទូទាំងពិភពលោកពីកើតចិនិចថាត្រូវតែមានអ្វីនៅក្នុងជីវិតក៏តែងតែរំពឹងកើតចិនិចថាអ្វីខ្លះដែលអាចប៉ះពាល់ទៅដល់អនាគតរបស់មនុស្សលោកខ្លាំងបំផុតហើយអ្វីដែលគាត់គិតឃើញនោះគឺអ៊ីនធឺណិតធម្មពលចំនួនការធ្វើដំណើរកំសាន្តអវកាសការរស់នៅលើភពផ្សេងៗនិងការបង្កើតហ្សែនរបស់មនុស្សឡើងមកជាថ្មីសម្រាប់អេឡុនម៉ាស់គំនិតនៅពេលនោះគឺផ្ដោតសំខាន់ទៅលើធម្មពលអ៊ីនធឺណិតជាពលិកចំណែករឿងផ្សេងៗក៏អាចមើលទៅធំពេកសម្រាប់គាត់3កែប្រែពិភពលោកដែលគួរឲ្យចង់រស់នៅអេឡុនម៉ាស្គឺជាមហាសេដ្ឋីក៏ដោយចុះគួរណាស់តែជ្រើសរើសជីវិតសប្បាយៗតែគាត់នៅតែប្រឹងប្រែងនៅក្នុងការផ្លាស់ប្ដូរពិភពលោកឲ្យកាន់តែរស់នៅស្រួលដូច្នេះទៅគាត់បណ្ដាក់ទុន100លានដុល្លារដើម្បីបង្កើតក្រុមហ៊ុន SpaceX ដែលមានគោលបំណងធ្វើមនុស្សធ្វើដំណើរទៅកាន់អវកាសនិងពង្រីកអាណាចក្រនៅឯភពអង្គារគាត់ប្រើជីវិតសាមញ្ញៗមិនហ៊ឺហាមិនចំណាយទៅលើសម្ភារៈនិយមច្រើននោះឡើយ
ថ្ងៃមួយ Elon Musk បានផ្ដល់បទសម្ភាសន៍ទៅកាន់ទូរទស្សន៍ក្នុងស្រុកមួយគេសួរថាតើយប់នេះលោកនឹងគេងនៅទីណាគាត់ថាគាត់គេងនៅរោងចក្រមនុស្សពិតជាភ្ញាក់ផ្អើលមែនទែនមហាសេដ្ឋីលំដាប់ Elon Musk តែបែរជាធ្វើជីវិតសាមញ្ញៗដើម្បីសម្រេចគោលដៅដ៏អស្ចារ្យរបស់គាត់4បង្កើតធម្មពលជំនួសមុននឹងទឹកលិចផែនដី Elon Musk បានផ្ដល់សារៈសំខាន់ទៅលើរឿងធម្មពលជំនួសព្រោះប្រសិនបើធម្មពល Petroleum លែងមានតទៅទៀតនឹងធ្វើឲ្យកម្ដៅផែនដី5អង្សាដែលធ្វើឲ្យទឹកកករលាយកាន់តែច្រើនទឹកនិងពលខាងជើងធ្វើឲ្យគាត់កើតទៅដល់ការប្រើប្រាស់ធម្មពលជំនួសនិងបច្ចេកវិទ្យាអាគុយគាត់បានដាក់លុយផ្ទាល់ខ្លួនប្រហែលជា70លានដុល្លារនៅក្នុងក្រុមហ៊ុន Tesla ដើម្បីបង្កើតគម្រោងបដិវត្តឧស្សាហកម្មរថយន្តដោយការផលិតរថយន្តដើរដោយធម្មពលអគ្គិសនីតែងតែដឹងថាมันធ្លាប់មានក្រុមហ៊ុនណាដែលបង្កើតក្រុមហ៊ុនផលិតរថយន្តដើរដោយធម្មពលអគ្គិសនីជោគជ័យនោះឡើយ5ជោគជ័យបង្កើតឡើងដោយខ្លួនឯងគាត់តែងតែប្រាប់ថាភាពជោគជ័យគ្មានថ្ងៃទទួលបានដោយងាយៗឡើយប្រសិនបើมันចាប់ផ្ដើមធ្វើវានោះតើមានមនុស្សប៉ុន្មានអ្នកដែលអាចបង្កើតក្រុមហ៊ុនច្រើនកន្លែងហើយទទួលបានជោគជ័យនោះតើមានប្រមាណអ្នកដែលបង្កើតក្រុមហ៊ុនផលិតកម្មជ្រួចដែលអង្គការ NASA ចាប់អារម្មណ៍ចូលហ៊ុនគ្នាហើយមនុស្សប៉ុន្មានអ្នកដែលហ៊ានធ្វើសត្រូវជាមួយនឹងក្រុមហ៊ុនផលិតរថយន្តដែលប្រើប្រេងរួមទាំងក្រុមហ៊ុនប្រេងជុំវិញពិភពលោកដែលការផលិតរថយន្តអគ្គិសនីដើម្បីផ្លាស់ប្ដូរពិភពលោកឲ្យកាន់តែងាយស្រួលដែលនិយាយកន្លងមកនេះសិតតែកាត់ឡើងដោយគំនិតរបស់ Elon Musk គ្រប់យ៉ាងក៏ដូចជាភាពជោគជ័យប្រសិនបើមានការចាប់ផ្ដើម6ហ៊ានប្រថុយព្រោះប្រសិនបើជោគជ័យវាពិតជាមានតម្លៃមែនទែន Elon Musk មានទស្សនវិស័យវែងឆ្ងាយខុសពីមនុស្សទូទៅនឹងហ៊ានកំណត់គោលដៅដែលគិតថាជោគជ័យនាថ្ងៃអនាគតទោះមនុស្សជាច្រើនប្រាប់ថាមិនអាចទៅរួចក៏ដោយតែ Elon Musk ហ៊ានប្រថុយចំពោះរឿងដែលគាត់គិតថាប្រសិនបើជោគជ័យវាប្រកបជាមានតម្លៃមែនទែនយើងត្រូវតែហ៊ានស្រមៃនិងប្រថុយធ្វើតាមក្តីស្រមៃរបស់ខ្លួនអាចកំបាំងនៅក្នុងការបង្កើតនីវីនវត្តរបស់ Elon Musk គឺភាពច្បាស់លាស់និងភាពឈរទៅលើគំនិតដ៏ជាក់លាក់នឹងឯង7មិនចោះចាញ់ឧបសគ្គព្រោះគាត់មានភាពមុមុតចំពោះគំនិតនិងកម្រងដែលធ្វើរលើកធ្វើឲ្យគាត់មិនព្រមចោះចាញ់ចំពោះឧបសគ្គទោះជាកន្លងមកការសាកល្បងបាញ់កំជ្រួចទៅកាន់ទីអវកាសរបស់គាត់ប្រាជ័យក៏ដោយតែគាត់មិនដែលចោះចាញ់និងនៅតែធ្វើរឿងដែលផ្លៀងផ្លាត់រហូតទៅទូជោគជ័យ8ស្រឡាញ់អ្វីដែលខ្លួនធ្វើ Elon Musk តែងតែប្រាប់គេគ្រប់គ្នាថាទោះបីជាប៉ុន្មានគម្រោងក៏ដោយក៏វាគឺជារឿងដែលកើតឡើងដើម្បីបង្កើតរបស់ល្អល្អទៅដល់ពិភពលោកអ្វីដែលសំខាន់នោះគឺត្រូវស្រឡាញ់អ្វីដែលខ្លួនធ្វើព្រោះប្រសិនបើមិនស្រឡាញ់ក៏គ្មានក្តីសុខនិងគ្មានចិត្តចង់ធ្វើតែបើស្រឡាញ់នៅអ្វីដែលខ្លួនធ្វើទោះបីជាធ្វើអ្វីក៏គិតដល់រឿងនោះគ្រប់ពេលនិងគិតថាវាមិនរវល់ធ្វើឲ្យយើងគិតថាវាគឺជាការងារកំសាន្តដែលយើងធ្វើច្រើនប៉ុណ្ណាក៏មិនធុញគាត់ប្រៀបធៀបថាអ្នកកីឡាដែលទទួលជោគជ័យបញ្ជាក់ថាពួកគេចូលចិត្តនិងស្រឡាញ់កីឡាប្រភេទនោះនោះហើយប្រហែលជាមិនធុញទ្រាន់ទៅនឹងការវឹកហាត់រាល់ថ្ងៃឡើយក៏ព្រោះតែចង់ពូកែឡើងពូកែឡើងរាល់ថ្ងៃចំណែកគាត់ក៏ដូចគ្នាដែរ9ជ្រើសរើសមនុស្សពូកែមករួមការងារក៏ផ្ដល់សារៈសំខាន់ទៅលើការធ្វើគម្រោងយ៉ាងអស្ចារ្យហើយច្រើនតែជ្រើសយកមនុស្សពូកែមកធ្វើការជាពិសេសអ្នកដែលអាចដោះស្រាយបញ្ហាបានរួមទាំងអ្នកធ្វើការងារជាក្រុមអ្នកមើលថែធនធានមនុស្សវាបង្ហាញឲ្យឃើញអំពីកម្រិតនៅក្នុងការផ្ដល់ភាពសំខាន់ទៅដល់ការគ្រប់គ្រងមនុស្សនៅក្នុងអង្គភាព10ត្រូវមានទំនុកចិត្តថាផលិតផលឬក៏សេវាកម្មដែលល្អបំផុត Elon Musk ប្រាប់ថាទូបីជាលក់អ្វីក៏ដោយត្រូវប្រកាសថាផលិតផលឬក៏សេវាកម្មរបស់ខ្លួនល្អបំផុតមិនមែនត្រឹមតែល្អបើប្រៀបធៀបនឹងអ្នកដទៃទេតែវាគឺជាការតាំងចិត្តធ្វើយ៉ាងពេញទំហឹងដើម្បីឲ្យការងារគ្រប់យ៉ាងទទួលជោគជ័យ11ត្រូវធ្វើការធ្ងន់និងគិតច្រើនរហូត Elon Musk ប្រាប់ថាអ្នកមិនចាំបាច់រៀនដល់ថ្នាក់បណ្ឌិតដើម្បីក្លាយទៅជាអ្នកមានគំនិតផ្ដួចផ្ដើមនោះឡើយគាត់និងបងប្រុសរបស់គាត់ត្រូវធ្វើការធ្ងន់ដែលហៅថា work super hard ព្រោះកាលបើបង្កើតក្រុមហ៊ុនថ្មីៗពួកគេធ្វើការធ្ងន់ខ្លាំងណាស់រាល់ពេលដែលអ្នកបើកភ្នែក
ហើយសម្រាប់តតទៅពេលយប់ចូលដំណេកតែប៉ុណ្ណោះ12បរាជ័យប្រៀបដូចជាជំរើសអេឡុនម៉ាស់បានបង្ហើបឲ្យដឹងថាបរាជ័យចាត់ទុកថាជាជំរើសមួយប្រសិនបើអ្នកមិនធ្លាប់បរាជ័យមានន័យថាអ្នកមិនធ្លាប់ប្ដូរផ្ដើមបង្កើតអ្វីដែលថ្មីនោះឡើយបើគាត់អាចស្វែងរកអ្វីថ្មីថ្មីកំណត់ថ្មីថ្មីតតែសម្រាប់មនុស្សជាច្រើនរួមទាំងអ្នកជំនាញផងដែរប្រាប់អេឡុនម៉ាស់ថាកំណត់របស់គាត់គឺជារឿងគ្មានប្រយោជន៍និងមិនអាចជោគជ័យតែគាត់ធ្វើមិនដឹងធ្វើមិនលឺហើយនៅតែបន្តធ្វើរហូតតល់តែសម្រេចទៅតាមតម្រូវការរបស់គាត់13ត្រូវតែក្លាហានឆ្កួតនឹងការប្រថុយត្រូវមានសមត្ថភាពគិតច្នៃប្រឌិតជាប្រព័ន្ធត្រៀមព្រមដើម្បីទាញយកការច្នៃប្រឌិតបច្ចេកវិទ្យានិងអាជីវកម្មមកត្របាញ់បញ្ចូលគ្នាឲ្យកើតទៅជាប្រព័ន្ធរួមដែលមានមនុស្សតិចណាស់ដែលអាចធ្វើបានរឿងសំខាន់នោះគឺការមានទំនុកចិត្តត្រូវក្លាហានឆ្កួតទៅនឹងការប្រថុយព្រោះវាដូចជាការបណ្ដាក់ទុនជីវិតលើរឿងគ្រប់យ៉ាងដែលគ្រោះថ្នាក់ទោះបីជាធ្វើបែបនេះច្រើនលើកច្រើនសារក៏ដោយ14ត្រូវគិតរហូតថាធ្វើយ៉ាងម៉េចដើម្បីឲ្យរកឃើញកំណត់ថ្មីគាត់ប្រាប់ថាការមានរបៀបនៃការគិតគឺជារឿងសំខាន់បញ្ហាផ្សេងៗនឹងត្រូវធ្លាក់ទៅដល់ចំណុចដែលជាឬគល់ពិតនឹងត្រូវប្រាហេតផលមុននឹងកើតមានបញ្ហាក៏ដូចជាការយកតម្រាប់តាមអ្នកផ្សេងដែលមាននៅភាពខុសប្លែកគ្នាតិចតួចគួរក្បាលអាចមិនធ្វើការធ្ងន់ហួសហេតុដែលពេលរអ្នកត្រូវការធ្វើអ្វីថ្មីថ្មីអ្នកនឹងយល់ថាអ្នកនឹងត្រូវធ្វើដោយមិនដេញទៅធ្វើឲ្យការរបស់កំហើញដែលជារឿងសំខាន់ត្រូវធ្វើ15គ្រប់វិនាទីមានតម្លៃជានិច្ចអេឡុនម៉ាស់គឺជាមនុស្សម្នាក់ដែលចូលចិត្តអានសៀវភៅជាខ្លាំងគាត់អានសៀវភៅខ្លាំងដែលអ្នកចូលចិត្តមើលទូរទស្សន៍អញ្ចឹងនៅក្នុងមួយថ្ងៃយើងមានពេល24ម៉ោងដូចគ្នាអ្នកមិនអាចសមមកបន្ថែមបានទេសូម្បីតែមួយវិនាទីទោះជាដឹងដូច្នេះក៏ដោយក៏នៅមានមនុស្សជាច្រើនចំណាយពេលទៅលើរឿងអត់ប្រយោជន៍និងរស់នៅក្រាន់តែកំដរមួយថ្ងៃមួយថ្ងៃតែអេឡុនម៉ាស់ត្រូវការពេលវេលាគ្រប់វិនាទីដើម្បីគិតបង្កើតរបស់ថ្មីជានិច្ចការធ្វើមិនត្រឹមតែផ្ដល់ផលទៅលើផ្នែកហិរញ្ញវត្ថុតែម្យ៉ាងទេតែត្រូវមានគំនិតសម្លឹងមើលទៅពិភពលោកដែលជារបស់ខុសប្លែកគ្នារហូតអ្នកជំនួញដែលផ្លាស់ប្ដូរពិភពលោកដោយអេឡុនម៉ាស់ប្រាប់ថាគ្រប់យ៉ាងគឺអាស្រ័យទៅលើការហ៊ានគិតទៅតាមក្តីសុបិនរបស់ខ្លួនមិនថាបច្ចេកវិទ្យាអគ្គិសនីដូចជាការផលិតថាមពលអគ្គិសនីឬក៏ការធ្វើដំណើរទៅកាន់ទីអវកាសទេរឿងទាំងអស់នេះសិតតែពិបាករកនៅក្នុងខ្លួន CEO នៃក្រុមហ៊ុនផ្សេងបន្ទាប់ពីបានអានទស្សនៈរបស់ Elon Musk រួចមកខ្ញុំសូមគោរពចំពោះគំនិតនិងទឹកចិត្តរបស់គាត់ជាបំលឹកដែលមិនមែនធ្វើឡើងដើម្បីតែខ្លួនឯងប៉ុណ្ណោះទេក៏ប៉ុន្តែមានចក្ខុវិស័យវែងឆ្ងាយមានទស្សនៈវិស័យច្បាស់លាស់ដើម្បីបុព្វហេតុនៃមនុស្សជាតិក៏ដូចជាភាពជារាជការនៃភពផែនដី Elon Musk មិនត្រឹមតែជាបុរសដែលមានបេះដូងដ៏បរិសុទ្ធដើម្បីអភិវឌ្ឍគំនិតអភិវឌ្ឍផែនដីប៉ុណ្ណោះទេក៏ប៉ុន្តែបានបង្កើតការងាររាប់សិបកន្លែងទៅដល់មនុស្សទូទាំងអាមេរិកក៏ដូចជានៅបណ្ដាប្រទេសផ្សេងផ្សេងផងដែរអត្ថបទជាបន្តយើងក៏នឹងស្វាស្វែងរកអំពីផ្នែកគំនិតរបស់បុគ្គលជោគជ័យដើម្បីអានជាប្រទេសបំភ្លឺផ្លូវទៅដល់លោកអ្នកសូមអរគុណចំពោះការតាមដានស្ដាប់នៅការអានសៀវភៅនេះលោកអ្នកអាចចូលទៅកាន់ playlist ដើម្បីជ្រើសរើសប្រភេទសៀវភៅដែលលោកអ្នកពេញចិត្តទាំងអស់គ្នាដើម្បីកម្ពុជាការអានធ្វើឲ្យប្រទេសអ្នករីកចម្រើនសូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀត